សូមអរគុណបាក់ឆောင်ជាទឹកដោះគោស្រស់100%ផលិតផលរបស់ប្រទេសថៃគុណប្រយោជន៍មានដូចជាចំនួនភ្នែកឲ្យភ្លឺថ្លាជួយការចងចាំបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូកកពោះជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀននំពងទាម៉ាក់ហេរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមានប្រមូលរសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត